មង្គលការ YouTuber ល្បីជាងគេក្នុងពិភពលោកពិសេសកម្រិតណាទៅ Podify ដែលមានឈ្មោះពិតថា Felix គឺជា YouTuber ដ៏ល្បីឈ្មោះម្នាក់ក្នុងលោកនៅពេលបច្ចុប្បន្នមាន Subscriber រហូតទៅដល់100លានអ្នកឯណោះកាលពីសប្តាហ៍កន្លងទៅនេះរូបគេនឹងមិត្តស្រីបានបង្ហោះរូបភាពអពិពិពានៅលើ Instagram ដែលធ្វើឲ្យគេឯងភ្ញាក់ផ្អើលជាខ្លាំងតាមពិតទៅ Podify និងភរិយាដែលមានឈ្មោះថា Masai Bisonin បានប្រារព្ធធ្វើពិធីអពិពិពាជាផ្លូវការតាំងពីថ្ងៃទី19សីហាហើយដល់ថ្ងៃទី23ខែសីហាទើបបង្ហាញជាសាធារណៈថ្ងៃទី19ខែសីហានេះគឺជាខួបទី8ឆ្នាំនៃចំណងស្នេហ៍របស់ពួកគេទាំងពីរជាថ្ងៃដែលផ្ដើមស្រឡាញ់គ្នាដំបូង Podify បានសុំម៉ាសៃរៀបការកាលពីខែមេសាឆ្នាំ2018នៅពេលដែលអ្នកទាំងពីរធ្វើដំណើរទៅលេងនៅប្រទេសជប៉ុនបច្ចុប្បន្នគូស្នេហ៍នេះកំពុងតែស្នាក់នៅទីក្រុង Bristol ចក្រភពអង់គ្លេសដោយមានឆ្កែចំនួន2ក្បាលដែលមានឈ្មោះថា Edgar និង Maya ពិធីអពិពិពាណ៍របស់ពួកគេត្រូវបានរៀបចំឡើងយ៉ាងសាមញ្ញបំផុតដោយភ្ញៀវចូលរួមគឺជាមិត្តភ័ក្តិស្និទ្ធស្នាលនិងសាច់ញាតិរបស់ភាគីទាំងពីរភ្ញៀវដែលបានចូលរួមក៏មាន YouTuber ជាច្រើនផងដែរគូស្វាមីនេះមិនបានប្រាប់អំពីទីតាំងរៀបចំពិធីមង្គលការនោះទេបើផ្អែកតាមរូបភាពទំនងជាធ្វើឡើងនៅ Temperate House ដែលមានទីតាំងនៅ Kew Royal Botanic Garden នៅទីក្រុងឡុងដុងប្រភពមួយបានឲ្យដឹងថាការចំណាយលើពិធីអពិពិពាណ៍នេះគឺអស់ចំនួន 92,000 ដុល្លារគណនី YouTube ដែលមាន Subscribe 100 លានអ្នករបស់លោកត្រូវបានគេប៉ាន់ប្រមាណថាមានតម្លៃរហូតទៅដល់20លានដុល្លារម៉ាសៃក៏ជា YouTuber ម្នាក់ផងដែរក៏ប៉ុន្តែរូបនាងបានឈប់ទៅវិញដោយសារនៅពេលនេះគឺកំពុងតែព្យាបាលជំងឺផ្លូវចិត្តបាទនេះគឺជាពិធីមង្គលការ YouTuber ល្បីឈ្មោះនៅលើលោកគឺ Podify និងម៉ាសៃដែលជាតារា Facebook ដូចគ្នាហើយនៅពេលនេះពួកគេបានរៀបការជាផ្លូវការដោយមុនពេលរៀបការគឺបានតាក់ទងគ្នារហូតដល់8ឆ្នាំឯណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News